អេមីពូសបលណាហើយមានអារម្មណ៍ថាគេនេះយូរយូរទៅគួរឲ្យខ្លាចអត់អូយខ្ញុំខ្លាចចាខ្លាចអីគេជួបទឹកទឹកទាំងពីរនាក់មកតោះខ្លាចអីអ่ะតាំងប្រឡំអញ្ចឹងអ่ะតែខ្ញុំមើលយូរទៅវាដូចនេះអីហេខ្ញុំសម័យឃើញវានៅខាងក្រោយសម័យនេះហើយនៅចេះស្មើសម័យខ្មោចហឹងអីអើយយ៉ាប៉ះសិខូចលឿនមើលតើខ្លែហានមើលតើចូលទាំងពីរនាក់តើចូលក៏ចូលតើអូយទស្សនខ្លាចចឹងនោមកុំចាញ់អីកុំចាញ់ណានេះអេមីកុំតន់តណាចាំខ្ញុំផងឬនៅអូនៅក្រៅឯនៅក្រៅអូយពងតានោមចាញ់ហូសក់នេះវាធ្លាក់មកទៅស្អីនេះអីច្រើនមែនអូអីសាយច្រើនអេមីអេមីកុំមើលអេមីកុំអត់ខ្លួនខ្លួនកាត់អីកាត់អីកុំមើលកុំមើលទៅទៅអេមីចូលទៅណាចូលទៅណាចូលណាមើលមានរឿងអីមានអីណែអូយខ្មោចមកពីណែអាខូចហើយបិទភ្នែកទៅអីបើកភ្នែកមើលតែខ្ញុំខ្លាចបើកភ្នែកមែលខ្ញុំនឹងនឹងទេលឿនអូយខ្មោចចាអេមីខ្ញុំឃើញមែនអេមីអូយថាអត់ខ្មោចទេពីទៅបាត់ហើយតោះតោះទៅវិញអដូចជាមានអារម្មណ៍ចង់ច្រៀងបបាត់នេះស្រោមកអ្នកណានៅមួតបងអ៊ូហូចចៅលួចឬមួយជីអវ័យចំជីវ័នហេជីគេអឺអាយមើលដូចជាមានស្មៅណាគេឈរនៅកន្លែងនោះមិញហេវាដូចគ្មានទេមានស្មៅណាគេមានតែយើងតែពីរនាក់ហ្នឹងហើយទេមិញគេអត់ស្វាងភ្នែកទេមិញឃើញតោះមកច្រឡំនេះអីអត់ទេមានស្វាមកពីណាយើងដើរទៅពីរនាក់ហ្នឹងហើយដើរទៅទឹមគ្នាទៀតហើយមានស្វាណានៅពីក្រោយហីអើយខ្ញុំមានអារម្មណ៍ថាដូចមានគេកំពុងតែចាំមើលយើងហ្មងអើយគ្មានអាណាគេមើលទេមកពីឧត្តមឯងភ័យខ្លាចជាគិតហ្នឹងជាតែសម័យហ្នឹងហេឯងមិនដឹងមនុស្សខ្ញុំទេខ្ញុំចេះតែខ្លាចអីខ្ញុំតែសំខាន់ខ្ញុំមានអារម្មណ៍ថាឃើញអញ្ចឹងមែនហើយជីវ័នឯងឃើញដូចខ្ញុំអត់ឯងអត់មានឃើញអីផងណែដឹងទេម្នាក់ដែលខ្ញុំឃើញមិញណាគេសម្មោរឹកស្អីមិនស្អីច្បាស់ណាសក់វែងហើយឈប់ផ្ទប់នៅនឹងជាងនោះអូច្បាស់ហើយជីវ័នអើយខ្ញុំគិតថាខ្ញុំមើលអត់ច្រឡំទេណែអូដំមិនជឿថាជ័យឯងនៅតែពីរនាក់ផងតិចខ្មោចលងមែនទៅបច្ចិតខ្មោចលងអូយនៅនាំគ្នារំលឹកអារឿងចឹងទៅកើតទេក៏ថាវិកមានអារម្មណ៍ថាឃើញចឹងមែនហេមកបើថាចឹងឯងដើរទៅមុខទៀតហ្នឹងចឹងអូThank you.
ណែណែជីវ័តតែតែមានលឺសម្លេងអីអត់អីអត់មានលឺអីបងសាកស្ដាប់ឲ្យច្បាស់តិចមើលឮឮឮធំណាចុចចុចគាត់នោះបន្ទប់ដែលយើងកោះអីវ៉ាន់មិញហ្នឹងយើងទៅកន្លែងហ្នឹងមិញឃើញថាកណ្ដោងាប់តែយុយទៅនឹងកន្លែងទៀតឥឡូវវាលឺសម្លេងអីនេះតិចខ្ញុំចាលឺនេះអីអង្កើទេថាទៅមើលឲ្យដឹងហើយយើអីមិនសូវហ៊ានមកមកទៅមើលឲ្យដឹងហ្មងតើអញ្ចឹងដើរទៅមុនហ្នឹងចុះមកមកមកជីវ័តសក់ស្អីគីវែងតែតែអូដាំតែអាយជួយមើលមកសក់ស្អីគីវែងវែងមើលនោះអត់ខាត់ឲ្យមើលទៅនោះនោះនៅខាងខាងអត់ទៀតទេវីខ្លាចទេជួយមើលលឿនទៅណាណាលើពីដើមមកត្រង់ហ្នឹងអាយមើលមើលនោះគឺអើយអាយទៅហើយមកទៅអត់ទេគ្រីតមកអេមីឲ្យជួយបង្ហាញឯកសារនេះខ្ញុំបន្តិចអីខ្ញុំទៅឆុងកាហ្វេឲ្យផឹកណាដាក់លើតុកអីចឹងដាក់ប៉ុណ្ណឹងក៏ឲ្យជ្រូដែរអាខួយអើយអាខួយត្រូវអោនទៀតអឺតុកតុកស្អីគេទៅសាំសាំឈាមឈាមឈាមលេងដៃយោលេងលេងទីខួយទីខួយមកពូននេះឲ្យទៅដល់ម៉ោងគឺទៅផ្ទះរហូតមិនដែលជួយឯងធ្វើការងារស្អីសោះជាមួយតាបូស្មៅស៊ីថ្មោងឯងជាមើលណែណាខ្ញុំសួរថៃណែណាកំលែងច្រើនណាលឺខ្ញុំសួរអត់ណែណាដាលីនទេឯងខំប្រភ័យមកមិនក៏មានមាត់អីមួយម៉ាត់អញ្ចឹងគឺខ្ញុំមកនេះគឺមានរឿងឲ្យឯងជួយជួយជួយប៉ុន្តែហេតុអីក៏ឯងខ្លាចទៅជាបែបហ្នឹងឯងជាខ្មោចឬជាមនុស្សឲ្យប្រកាសខ្ញុំគឺជាខ្មោចគឺជាខ្មោចចាស់ឯងក៏ឯងក៏ហត់យើងម៉ែនីឯងក៏ខ្លាចខ្ញុំអីណាខ្ញុំមកនេះ
រឿងមួយចង់ឲ្យឯងជួយកែប៉ាគឺខ្ញុំបាត់ស្លាប់អស់រយៈពេល7ថ្ងៃហើយគឺមុនពេលដែលពួកអឯងរើមកនៅទីនេះប៉ុន្តែគ្មាននរណាម្នាក់អើពើពីខ្ញុំនឹងឡើយនឹងហេតុកើតគឺនៅយប់មួយចុះរហូតប៉ុន្តែទឹកនៅតែជ្រាបឲ្យតែមេឃភ្លៀងយ៉ាប់ពួកជាងអស់នឹងអាឡូអាឡូអាឡូបងបងឯងមកជួយមើលអាគេខ្ញុំដែលធ្លាប់ជួសជុលកាលពីប៉ុន្មានថ្ងៃមុននឹងតិចមើលវានៅតែជ្រាបទឹកអញ្ចឹងចាចានេះជាន់ទី7ហ៎បងអរគុណច្រើនចាចាកន្លែងណាត្រូវប៉ះបិទនឹងនេះវិដានខាងនេះវាជ្រាបទឹករហូតប៉ុន្តែយប់អញ្ចឹងស៊ីខ្លាំងតិចហើយពួកអីគិតមើលម៉ោង9ម៉ោង10ហើយអស់ហ្មងក៏អស់ឲ្យតែធ្វើពីដាននោះកុំឲ្យវាជ្រាបទឹកអញ្ចឹងទៀតឥឡូវចេះចាយជួយខ្ញុំតិចបានទេមិនវិញនេះចាយជួយទប់កៅអីនឹងតិចជួយទប់អាចដើរតិចខ្ញុំឡើងទៅលើនឹងហីសាងាច្បាស់ចេះមកមិនឯងពូជួយចូលកែអត់ពូអត់អីចឹងចាឯងកាន់ចម្ដានសិនណាខ្ញុំចុះទៅក្រោមចុះទៅយកគ្រឿងតិចព្រោះឯងគ្រឿងភ្លេចនៅក្រោមចាឯងទប់ចម្ដានសិនណាយ៉ាដួលនេះពូពូពូអែហៅធ្វើស្អីហ្នឹងហេណៃណៃស្ងៀមបើមិនចង់ធ្វើសាច់ទេណៃស្ងៀមលេងខ្ញុំលេងណៃស្ងៀមលេងជិះជិះផងស្ងៀមជិះផងណៃស្ងៀមហេណៃស្ងៀមមិនព្រមទេតបប្រើថោះក្ដៅមិនបានទេតែប៉ុណ្ណេះនេះជារបស់ខ្ញុំហើយមានអីល្អរបស់គេចិត្តការលួចរស់ហើយបោះក៏ល្អទៀតបើតើបើសិនអ្នកដឹងខ្លួនបើគាត់មានបញ្ហាមកខាននេះគិតមិនទេណោះអូអ្នកឃើញហើយមានវិធីសាស្ត្រមួយតលាក់នឹងពីអាគីចោលមកទៅមានអ្នកដឹងឬនឹងខ្ញុំមកនេះគឺចង់ឲ្យឯងជួយរកយុត្តិធម៌ឲ្យខ្ញុំខ្ញុំសុំបងជួយខ្ញុំផងទៅណាបើមិនដូច្នេះខ្ញុំមិនអាចទៅចាប់ជាតិបានទេហើយឯងចង់ខ្ញុំជួយមិនអ្ហាដៃជើងស្បែកឯងលបេះមកហើយខ្ញុំនឹងជួយឯងតែខ្ញុំសុំឲ្យរឿងមួយជួយរកផ្នែកឯងខ្ញុំទៅចុះផ្នែកឯងវិញហងណាអូសុំតោះខ្ញុំភ្លេចខ្លួនវាជ្រុះមកដល់ឯងទេចាំខ្ញុំរើសចូលវិញអឡូបងខ្ញុំជាបុគ្គលិកនៅជាន់ទី7
ខ្ញុំត្រូវការបងឯងជួយជួយជុលមិនសិនព្រមមិនសិនជែកនៅក្នុងបន្ទប់ខ្ញុំវាខូចមកលឿនតិចណាបងណាព្រោះថាលើក្តៅខ្លាំងណាម្នាក់ថ្មីនេះតាក់ទាញអ្នកមុនទៀតណាតែប៉ុណ្ណេះឆ្ងាញ់មកទៀតហើយអញអេអូនបន្ទប់មួយណាដែលត្រូវការបងជួយជុលមិនសិនជែកអោបន្ទប់អូននៅខាងក្នុងហ៎បងនិយាយក៏ប្រួរយើងក៏ស្អាតដល់ឆ្ងាញ់ហើយហាមិនសិនជែកខ្ញុំអត់មានខូចអីណាអឺបងឯងអាចចូលក្នុងសិនបានទេសាច់ដល់មាត់ហើយបើថាមិនស៊ីវាមិនកើតបងណាបងឯងស្លាញ់អូនអត់ស្លាញ់តាគ្រាន់តែឃើញឯងភ្លាមណែតមកយើងបានចាំឯងរយៈពេល7ថ្ងៃហើយនាងនាងឯនេះស្លាប់បានហើយតើយើងចាំច្បាស់ណាស់ថាយើងក៏សម្រាប់នាងរួចហើយខ្មោចខ្មោចមកខ្មោចខ្មោចជួយខ្ញុំផងលោកប៉ូលីសជួយខ្ញុំផងខ្ញុំសុំសារភាពអីខ្ញុំបានសម្លាប់អ្នក67ថ្ងៃហើយហេតុអីបាននឹងមិនដឹងទៀតជួយខ្ញុំផងជួយខ្ញុំផងចម្លើយរបស់លោកនៅពេលនេះទុកឡើងតុលាការដោះស្រាយទៅហើយពេលនេះគ្នាយើងចាប់ខ្លួនវាទៅបាទសាយជួយខ្ញុំផងទៅប៉ូលីសអូ